បងអូនបងអូនណាខ្លះធ្លាប់មើលតុក្កតា The Simpsons នេះហ្នឹងហើយបើបងប្អូនធ្លាប់មើលបងប្អូនប្រហែលជាដឹងហើយថាតុក្កតាហ្នឹងគឺការទុះទាយរបស់តុក្កតាហ្នឹងណាការលេងរបស់តុក្កតាហ្នឹងគឺឆត់មែនតែនហ្មងដោយការទុះទាយទុកមុនអញ្ចឹងអញ្ចឹងហើយបងអូនឃើញអត់អឺឆ្នាំ2025តុក្កតា The Simpsons បានទុះទាយថាប្រទេសថៃហ្នឹងណាគឺនឹងជួបគ្រោះមហន្តរាយធំធំច្រើនអញ្ចឹងបងអូនឃើញអត់មានទាំងទឹកជំនន់មានទាំងបាក់ដីលំអាគារនេះអឺបើសិនជាបងប្អូនធ្លាប់មើលតុក្កតា The Simpsons ការទុះទាយរបស់តុក្កតាហ្នឹងគឺច្បាស់មែនតែនហ្មងបងអូនចឹងហើយសូមឲ្យការទុះទាយរបស់តុក្កតា The Simpsons ហ្នឹងត្រូវលើប្រទេសថៃ100%កុំ95ឬក៏99អីគឺ100%ហ្មងទៅសួស្តីបងប្អូនទាំងអស់គ្នាក្នុងពេលដែលប្រទេសអាចារ្យសៀមកំពុងតែមានគ្រោះមហន្តរាយលិចទឹកមានខ្យល់ព្យុះបាក់ដីហើយទឹកជំនន់ប្រទេសវាកំពុងវេទនាប៉ុន្តែបងអូនងាកមកមើលប្រទេសកម្ពុជាយើងគឺប្រាសាទភ្នំបាខែងប្រាសាទអង្គរវត្តគឺមានភ្ញៀវទេសចរអន្តរជាតិមកលេងច្រើនខ្លាំងមែនទែនរំភើបណាស់។